កម្ពុជាទទួលបានភ្ញៀវទិសចរចិនចិត្តកលាស់លៀនអ្នកគណៈដោយក្រុមហ៊ុនអាកាសចរចិនកំពុងបង្កើនជើងហោះហើរមកកម្ពុជារបាយការណ៍របស់ក្រសួងទិសចរបានចេញផ្សាយឲ្យដឹងកាលពីថ្ងៃច័ន្ទថាប្រទេសកម្ពុជាបានតាក់ទាញភ្ញៀវទិសចរចិនចំនួនចិត្តកលាស់លៀនអ្នកនៅក្នុងអំឡុងពេល11ខែដំបូងនៃឆ្នាំនេះកើនឡើង449%បើធៀបត្រឹមតែ9648អ្នកនៅក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរបាយការណ៍ដដែលបានបន្តថា ចំនួនខាងលើនេះគ្រប់ដល់10 10ក្បៀស1%នៃចំនួនភ្ញៀវទិសចក្រអន្តរជាតិសរុបចំនួន4ក្បៀស91លាននាក់ដែលបានចូលមកក ੰਨ ប្រតិកម្មកម្ពុជាក្នុងកំឡុងខែមករាដល់ខែវិច្ឆិកាឆ្នាំ2023 របាយការណ៍នេះបានដឹងទៀតថាប្រតិជនគឺជាប្រភពខ្ញូតិសចោបរទេសដោះធំជាងគេទី3មកកាន់ប្រទេសកម្ពុជាបន្ទាប់ពីប្រទេសថៃនិងវៀតណាមដោយបានបញ្ថាំថាជនជាតិថៃប្រមាណជា1,665លាននាក់និងជនជាតិវៀតណាមមានចំនួន92,093នាក់បានធ្វើដំណើរមកកាន់កម្ពុជាក្នុងរយៈពេល11ខែឆ្នាំនេះដោយការឡើង130%និង129%រៀងៗខ្លួន។ លោកតពសុភ័ក្ររលិក្ខតកានិងជាអ្នកនំពាកក្រសួងទីស្តីការបានមានប្រសាសន៍ដូចថាកម្ពុជាចង់ឃើញទីស្តីការចិនមកកំសាន្តកាន់តែច្រើនដោយធនធានថាប្រទេសនេះជាកូនដៅទីស្តីការប្រកបដោយសុវត្ថិភាពលោកបានប្រាប់សាព្រមមានស៊ិនហូថាយើងចង់បានភ្នៀវទីស្តីការចិនកាន់តែច្រើនដោយសារពួកគេបានចូលរួមចំណាយយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនឹងទីស្តីការរបស់យើងក៏ដូចជាការកាត់បន្ថយភាពក្រីក្រផងដែរ វិស័យទីផ្សារគឺជាសសរស្តម្ភមួយក្នុងចំណោមសសរស្តម្ភទាំង4ដែលជួយទ្រទ្រង់ដល់សេដ្ឋកិច្ចរបស់កម្ពុជាបន្ថែមលើការនាំចេញសម្ភារបំពែនិងសបាយជើងនឹងការនាំចេញតំណែងធ្វើដំណើរកសកម្មសម្ណងនិងអច្្រនៈទ្រាំលោកសិនចិនសរិវត ्ठा អនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋលេខាធិការឋានៈកាសស្យោស៊ីវលបន្ថែមឲ្យដឹងការពីទៅថ្មីថ្មីនេះថា មានក្រមហ៊ុនអាកាសចរណ៍ចិនថ្មីថ្មីបានហោះហើរមកកម្ពុជានៅឡាវទេប៉ុន្តែក្រមហ៊ុនអាកាសចរណ៍ចិននានាបានភ្ជាប់ជើងហោះហើរត្រង់មកកម្ពុជាបានបង្កើនចំនួនជើងហោះហើរមកកាន់ប្រទេសរបស់យើងលោកបន្តទៀតថានេះជាសញ្ញាវិជ្ជមានមួយសម្រាប់វិស័យអាកាសចរណ៍ក៏ដូចជាវិស័យទិសចរណ៍និងការធ្វើធរណកម្មរវាងចិននិងកម្ពុជា កប៉ាល់នាវាវេស្តឺដាំរំលឹកឋាននាវាវេស្តឺដាំធ្លាប់បានបដិសេធដោយគំពងផែជាច្រើនលើកលែងតែប្រទេសកម្ពុជាប៉ុណ្ណោះអនុញ្ញាតឲ្យចតកប៉ាល់នាវាវេស្តឺដាំបានរំលឹកថាដោយសារតែជំងឺកូវីដ -19 នាវាទាំងមូលធ្លាប់ត្រូវបានបដិសេធដោយគំពងផែជាច្រើនលើកលែងតែប្រទេសកម្ពុជាលោកបានលើកឡើងបែបនេះពេលបាននាវាវេស្តឺដាំចុចតនៅគំពងផែខេត្តប្រាសាទនូនៅថ្ងៃទី28ខែធ្នូឆ្នាំ2023 កាបិត្ទានិវីវស្សដាមបានបញ្ជាក់យ៉ាងដូចនោះថាខ្ញុំមកទីនេះតាំងពីខែកុម្ភៈឆ្នាំ2020ហើយកន្លងតទៅសពនេះគឺខុសគ្នាក្រុមគ្នាដឹងស្រាប់ហើយអំពីប្រវត្តិនៃជំងឺកូវីដ -19 ហើយយើងជួបបញ្ហាប្រជាជនរដ្ឋធំមួយដោយសារតែយើងមានកប៉ាល់ដែលពេញទៅដោយអ្នកដំណើរហើយពួកគេត្រូវត្រឡប់ទៅផ្ទះវិញលោកបន្តថាពួកយើងត្រូវបានបដិសេធដោយកម្ពុជាចរានលើកលែងតាមប្រទេសកម្ពុជា រដ្ឋាភិបាលកម្ពុជាបានស្វាគមន៍យើងយ៉ាងល្អនៅទីនេះហើយយើងអាចនាំអ្នកដំណើរទាំងអស់ដែលនៅលึกកប៉ាល់ត្រឡប់ទៅកាន់ហេដ្ឋារចនាសម្ព័ន្ធរបស់ពួកគេទៅជួបមនុស្សជាតិទីស្រឡាញ់របស់ពួកគេម្យ៉ាងវិញទៀតកัปតែននីវីអាហ្វេស្តាដាំបន្ថែមថាវាមិនមែនជាកិច្ចការងាយស្រួលនោះទេសម្រាប់រដ្ឋាភិបាលនឹងពួកយើងលោកកដ្ឋាពួកយើងបានធ្វើការងារដ៏អស្ចារ្យជាមួយគ្នា យើងបានធ្វើការជាមួយនឹងគ្នាជិតស្និទ្ធនឹងលោកណាហើយយើងបានសម្បត្តិវាបានដល់ជោគជ័យខ្ញុំគិតថាយើងគួរតែមានមោទនភាពចំពោះរឿងនេះអរគុណច្រើនមែនហើយប្រជាជាតិខ្ញុំនឹងមកលេងម្ដងទៀតនៅថ្ងៃស្មារតី David Thatcher គណៈរដ្ឋ្យៈរបស់អាមេរិកមួយគ្រឿងនោះឈ្មោះ Westerdam ដែលបានចូលចតនៅកំពង់ផែស្វាយយ៉ាត់ក្រុងប្រេស៊ីលនៅខេត្តប្រេស៊ីលណូនាថ្ងៃទី13ខែកុម្ភៈឆ្នាំ2020បន្ទាប់ពីទទួលបានការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជា ដើម្បីនោះមានតិចចោនៅនិវិកចម្រុះចិត្តសាសជាង2200អ្នកត្រូវបានប៉ះពិសិតមិនអោចូលចត់ពីប្រតិចំនួន5ដោយសារតកាភ័យខ្លាចពីការឆ្លងជំងឺរលាកសួតបកកោដោយ Covid 19ទោះបីជានិវិកនោះអះអាងថាมันមានអ្នកដំណើរណាមួយមានជំងឺនេះក៏ដោយដែលធ្វើឲ្យនិវិកប្រឈមទៅនឹងការខ្វះស្បៀងទឹកនិងព្រៃ រដ្ឋ <liksomality> បាលរដ្ឋាភិបាលជំរុញអាជ្ញាធរពលឿនការបញ្ជិះទឹកជំនន់ជន់លិចនៅក្រុងភ្នំពេញសํานักធបតីមនុស្សធម៌នៃរដ្ឋមន្ត្រីនៃកម្ពុជាបានជំរុញដល់រដ្ឋបាលរាជធានីភ្នំពេញសហការជាមួយនឹងដៃគូអភិវឌ្ឍពលឿនការសង្គ្រោះហេដ្ឋារចនាសម្ព័ន្ធលូប្រឡាយលំដោះទឹកជញ្ជីង២រាជធានីភ្នំពេញទៅតាមខាននីយឲ្យបានលឿនដើម្បីបញ្ជិះទឹកជំនន់ជន់លិចនៅរាជធានីភ្នំពេញ សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងយ៉ាងដូចថ្កោលក្នុងឱកាសអញ្ជើញជាអធិបតីក្នុងពិធីសម្ពោធដាក់ឲ្យប្រារព្ធប្រព័ន្ធមហោទទឹកកង្វល់ក្នុងរីតិនីព្រំពេញកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2023សម្ដេចធិបតីហ៊ុនម៉ាណែតជំរុញដល់រដ្ឋបាលរីតិនីព្រំពេញត្រូវសហការជាមួយនឹងដៃគូអភិវឌ្ឍន៍ពលឿនការស້າງសង់ហេដ្ឋារចនាសម្ព័ន្ធលូបន្លាយរបស់ទឹកចេញពីរីតិនីព្រំពេញនៅតាមខាននីឲ្យបានលឿនដើម្បីបញ្ចៀស សំណាក់ធម៌ដៃក៏បានណែនាំឲ្យអាញាធិបតេយ្យនិងសមត្ថកិច្ចជាពិសេសរដ្ឋបាលរាជធានីភ្នំពេញត្រូវយកចិត្តទុកដាក់បម្រើដល់ប្រជាពលរដ្ឋលុបបំបាត់នៅរងបណ្ដលលើកផ្សេងផ្សេងដែលកើតមានឡើងនៅក្នុងមូលដ្ឋាននិងយកចិត្តទុកដាក់ការពារសន្តិសុខសวัสดิភាពដល់បងប្អូនប្រជាពលរដ្ឋឲ្យបានសុខសាន្តរីករាយក្នុងឱកាសអបអរសាទរចូលឆ្នាំសកលឆ្នាំ2024នៅពេលខាងមុខនេះ ប្រទេសជប៉ុនកំណត់យកខែគំភៈឆ្នាំក្រោយដើម្បីព្យាយាមបញ្ាញ់បង្ហោះរ៉ុក្កែតអវកាសជំនាន់ថ្មីជាលើកទី3ទីភ្នាក់ងារអវកាសជប៉ុនបានប្រកាសនៅថ្ងៃប្រហោះថាខ្លួននឹងព្យាយាមបញ្ាញ់បង្ហោះរ៉ុក្កែតអវកាសជំនាន់ថ្មីម្ដងទៀតនៅខែគំភៈឆ្នាំ2024ក្រៅតូទូបានប្រជាធិបតេយ្យ២លើកនៅក្នុងឆ្នាំនេះនេះបយងតាមការចុះផ្សាយនៅលើទីភ្នាក់ងារសារព័ត៌មាន AFP នារសៀលថ្ងៃទី28ខែធ្នូឆ្នាំ2023ទីភ្នាក់ងារអវកាសជប៉ុន Jazza បានដឹកនឹងក្នុងសេចក្តីប្រកាសព័ត៌មានថារបកើត A3 ត្រូវបានកំណត់ពេលវេលាថានឹងត្រូវបាញ់មហោះនៅក្នុងចន្លោះម៉ោង9:22នាទីព្រឹកនិងម៉ោង1:06នាទីរសៀលនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2024ចេញពីកោះតាំងការស៊ីម៉ានៅភីខាន់តំបន់ប្រទេសជប៉ុន វានឹងខ្លាច់ជាការព្យាបាលបាញ់បកខលើកទី3បន្ទាប់ពីរកកើតនេះត្រូវបានបង្ខំឲ្យកំទឹកចោលតាការពីខេមេឌីទៅពេលដែលមកឆាំមដុលគ្រប់គ្រងសនសម្បត្តិពេទ្យសកកម្មវាមិនអាចទទួលបានជោគជ័យរីឯការពងពោងលើកដំបូងម្ខោះការពីខែកុម្ភៈត្រូវបានបញ្ជាពេលហោះពេលកំណត់ប៉ុន្មានឆ្នាំក៏បានបរាជ័យដូចគ្នាដែរនៅពេលដែលម៉ាស៊ីនបូស្ទ័ររបស់វាមិនចេះមិនចេះ ការអភិវឌ្ឍឡើងដោយក្រុមហ៊ុន Mitsubishi Heavy Industry រកកើត S3 ត្រូវបានជប៉ុនរំពឹងថាប្រើប្រាស់ជាចម្បងចំនួនរកកើតស៊េរីចាស់ AIA ដែលបានដំណើរការដំបូងតាំងពីឆ្នាំ2001គូបញ្ជាក់ថានៅក្នុងសัปดาห์នេះជប៉ុនទៅតែទទួលបានជោគជ័យក្នុងការនាំយកយានរបូតអព្ ቃ Slim មានរសហាសនានថា Moon Sniper ចូលទៅក្នុងរបបប្រច័នប៉ុន្តែប្រទេសអាស៊ីមួយនេះបានជួបប្រទេសភិបាលាជ័យជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងខាងវិស័យអវកាសຕົວយ៉ាងការពិឆ្នាំមុនរົບកែត Epsilon ដែលធ្លាប់ប្រប្រាស់ដោយរលូនជាធម្មតាស្រាប់តែត្រូវបង្ខំឲ្យផ្ទុះខ្លួនវិចាវក្រៅប្រទេសឃើញមានបញ្ហាចំណែកការពិខាលកកដាឆ្នាំនេះវិញការធ្វើតេស្តម៉ាស៊ីនរົບកែត Epsilon S ដែលជាសេរីថ្មីលើសេរី Epsilon បានបញ្ចប់ទៅដោយការផ្ទុះយ៉ាងធំសម្បើមមួយនៅរយៈពេល50វិនាទីក្រោយការបញ្ឆេះម៉ាស៊ីនរុកកែតនោះ